ជំរាបសួរប្រិយមិត្តជាទីគោរពនិងជាទីមេត្រីស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីខ្ញុំស្រឡាញ់កម្ពុជាឬក៏ I love Cambodia ជួបគ្នាម្ដងទៀតហើយជាមួយនឹងរូបនាងខ្ញុំដែលសប្ដាហ៍នេះផងដែរនាងខ្ញុំនឹងនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកកាន់តំបន់ទេសចរមួយទៀតហើយដែលនៅទីនេះគឺជាតំបន់ទេសចរមួយដែលស្ថិតនៅក្នុងទឹកដីនៃខេត្តកំពង់ធំចង់នឹងថារមណីយដ្ឋាននេះមានឈ្មោះអ្វីហើយមានលក្ខណៈពិសេសយ៉ាងណានោះសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានកម្មវិធីខ្ញុំស្រឡាញ់កម្ពុជាជាមួយនឹងរូបនាងខ្ញុំដូចតទៅខេត្តកំពង់ធំចាចាចឹងលពូហេតុអ្វីបានជាគេដាក់ឈ្មោះថាស្ទឹងជីនិតនេះឡើងតាមការពិតដើមឡើយកន្លែងទីតាំងនេះពីមុនមកមិនមែនជាឈ្មោះស្ទឹងជីនិតទេចាហើយជាងនៅតាមពីជំនាន់លន់ណុលវាជាព្រៃជាអីធម្មតាប៉ុន្តែដល់ពេលនៅក្នុងរបបប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃហ្នឹងប៉ុលពតហ្នឹងគាត់បានសិក្សាទៅយុទ្ធសាស្ត្រទៅដើម្បីធ្វើការងារកសិកម្មគាត់សិក្សាធ្វើជាទំនប់ទំនប់នឹងគឺហៅទំនប់1មករាដែលឈ្មោះពលពតដាក់ជំនាន់នោះហើយនៅក្នុងទំនប់នេះក៏មុននឹងកសាងបានទំនប់នេះនៅក្នុងជំនាន់ពលពតនោះគឺប្រើមនុស្សសុទ្ធតែម្ដងហើយក៏ធ្វើការមានស្លាប់ក៏ច្រើនណាស់នៅទំនប់នេះគឺល្បីនៅក្នុងខេត្តកំពង់ធំគឺទំនប់នេះធំជាងគេហើយនៅក្នុងជំនាន់របបពលពតនឹងគឺកសាងដោយដៃហើយគឺប្រើមនុស្សច្រើនហើយក៏ស្លាប់មនុស្សច្រើនណាស់នៅតំបន់នេះក្នុងរបបពលពតដោយសារកសាងទំនប់នេះឡើងអញ្ចឹងទំនប់នឹងគឺផ្ដើមគឺធ្វើមានជាតួទំនប់ដូចយើងដីរហូតអញ្ចឹងទេជំនន់ពលពតនឹងធ្វើតែដីយើងរហូតទំនប
សីត្បូងចបអាកងធៀងហត់បើនិយាយទៅគេហៅថាវាដូចជាអត់វាអត់អាសិលធម៌ក្នុងការកាប់សម្លាប់នឹងវាបើយើងគឺធ្វើបាបយើងតែម្ដងយើងគិតថាការរស់នៅវាមិនឲ្យយើងហូបឆ្អែតឲ្យធ្វើតែការងារតែយើងហូបមួយចានវាឲ្យហូបតែកន្លះចាននោះទៅឲ្យយើងប្របទៀតចឹងបាទហើយដល់ពេលអ្វីដែលទីរុណកម្មអានឹងអាថាដែលថាដូចបងសួរថាហេតុអីវាមិនបាញ់ភុះឲ្យងាប់តែម្ដងអានឹងមិនមែនជាទីរុណកម្មទេអានឹងសម្លាប់តែម្ដងចឹងវាមុននឹងធ្វើយើងវាធ្វើទីរុណកម្មដូចជាបាញ់ត្បូងជាប់ជាងកម្មមួយទៅអត់ងាប់ទេថែមមួយទៀតបាទហើយដូចអាកងធៀងថ្នោតនឹងក៏ជាទីរុណកម្មនៃការសម្លាប់មុននឹងដាច់វាទៅទាំងយូរប៉ុណ្ណាអញ្ចឹងអានឹងវាធ្វើទីរុណកម្មផងវាសម្លាប់ផងចឹងបាទជុំបានវាសាហាវខូខើទាំងភឿជាតិទាំងភឿអន្តរជាតិពិសេសភឿជាតិយើងនឹងនៅពេលដែលហូបអាហារហើយនៅកន្លែងនេះយើងមើលទៅឃើញខាងក្រៅនេះហើយយើងអាចធ្វើជារបៀប picnic បានអាចមានក្រៅកាទេក្រៅអីចឹងទៅហើយតែសម្រាមយើងរួមចំណែកក្នុងការប្រឡងបណ្ណាំងចលនាប្រឡងបណ្ណាំងទីក្រុងស្អាតយើងបើសិនជាយើងរួមចំណែកក្នុងការទុកដាក់សម្រាមបែបការងារបរិស្ថានកាលណាយើងស្អាតចេញពីទីក្រុងយើងស្អាតគឺប្រទេសយើងស្អាតចេញពីគោលដៅទូចមួយស្អាតរហូតដល់ខេត្តស្អាតរហូតដល់ស្រុកNormal City is
ចឹងណាហើយពុកម៉ែបងប្អូនអ្នកគ្នាបន្តពីតាមដានកម្មវិធីខ្ញុំស្រឡាញ់កម្ពុជាជាមួយនឹងរូបនាងខ្ញុំរួចមកចានៅទីនេះគឺពិតជាប្លែកមែនតែនបងប្អូនអ្នកគ្នាដែលនៅទីនេះមានស្ទឹងជានិចមួយដែលធំហើយត្រជាក់មែនតែនគឺថាបានមកដល់ទីនេះពិតជាស្រស់ស្រាយមែនតែនតែសេវាកម្មម្ហូបអាហារសន្តិសុខព្រមទាំងទីកន្លែងគឺពិតជាស្រស់ស្អាតតេទៀងមែនតែនចាដូច្នេះពុកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចណាមកកំសាន្តទស្សនានៅទីនេះទាំងអស់គ្នាកុំបីអខានឡើយចាដូច្នេះហើយពេលមកកំសាន្តនៅទីនេះពេលញ៉ាំអីសុំជួយថែរក្សានៅអនាម័យទាំងអស់គ្នាដើម្បីឲ្យទីក្រុងយើងស្អាតទាំងសេវាកម្មល្អផងដែរដែលជាភាពតេទៀងមួយសម្រាប់ភ្ញៀវទេសចរទាំងអន្តរជាតិដែលមកកំសាន្តនៅទីនេះចាដូច្នេះជាទីបញ្ចប់នាងខ្ញុំស្រីនិចសូមអរគុណសូមជម្រាបលារះស្មីតនគររត្រចាស់ល្អបងបងពោមៀងចាំងច្រាលអោភៀងចាំងចាំងចាំងពីពេញផែនដីរៀបដូចសំរោអអខ្ញុំសានស្រោប្រំប្រៃហានទាំងគេឈូថ្លាថ្លៃអាសីគ្នាល្បីពេញទីប្រតិពីទូរទួងសក្តានុពលគុំអាសីអាគ្នាស្ទីជាស្អាតលែងទីធំជាងគេតែមួយគ្មានពីរគុំរីកវិសាលភា